สมกรบจมีบสื่อเลือดใส่ในเนกัญญาชิติกรบในจิติเมตรัยเวลตลอดมากันกามิธีสองเวียนมโหอ๋อคนนั้นลงเทรนนิ่งยานังประจำจิตใจเมตรัยปีมาสัปดาห์เต้ามาสัปดาห์ยังเนื้อแต่สวายโรคเนี่ยได้เจียจึงคลั่งเนื้อขนมกาตัวตัวเปลี่ยนรางวัลประจำกรรมวิธีเราบอกยังจ้าสองเวียนมาพบในขนมสัปดาห์นี้คือจีสัปดาห์ที่ใบแต่ตุสในกุญแจบันตามตามตุสนายางยกจะตกเรียงรอเรียตรัยทั้งไงประหัวเวลีมองประใบยกประหัวดอมองประบุญสามสับในตียังกับบานเราเคยเนี่ยได้เนี่ยประจำสัปดาห์โรจิสระรองจำตัวตัวตุสนาจมวยหนึ่งจับกรมแต่งหลายแต่บานโจร่วมประกวดในขนมการวิธีสร้างเวียนมโหระบอกจึงถัดตากรมน้ำมุ้ยได้มีโอกาสจบประจำข่ายจ้าเรียบสู้สตรีเมพเตียต่างหลายการได้ตัวสนาการวิธีระบอกยังคือถ้าบานเตียงกาบอมบัดนภีอบสพองจ้าเราไปนู่คือควบจัดครัวซาพิเศษฝ่าไม้คือเกี่ยห่าถ้าเมพเตียเล็กมุ้ยโดยซาการวิธีระบอกยังบานรุมเล็กเนื้อมกมโหบหายยังมีกันนักกรรมการได้ทุบชอบชีพเปลี่ยนวันพอได้หายลูกอ้อยบรรทุกเอาเยอะบอลโดยฉะนั้นหายส่งคำถามเอาลูกเนี่ยได้บานตุสนาการที่สมเด็จมโหบเพื่อเอาเตี้ยระบาดลูกเนี่ยมโหบกันแต่เลี้ยงเพียบชงอยชงงานมือกับรัฐแทนติดเนี่ยได้กวาดบ้านมาโจร่วมในขนมการวิธีระบาดยืงสัดซังแต่จิตดาราสำแดงต่างอ่ะในไปได้กวาดมาโจร่วมในขนมการวิธีเติบกวาดไม่ละรำท่าพอปีบะสำหรับสตรีเมพเตียในขนมการฉบับมังมโหบประกอบจัดสปาเมย์ประกอบจัดโกนโกนดำไปจัดกระไดซอกในขนมกรุ๊กซาในเป้ได้กดคลายแต่เจเนะจุ่มนุ้ยแก่ฮาทักโกนกำบัดในขนมกาทเวอร์มังมโหบปัจจัยพอปีบะโดยฉะนั้นเติมกดโยลเคลนถากกรรมวิธีนี้คือเจอกรรมวิธีมุ้ยได้โจร่วมจำนายอ้อยบรอบรอต่างอ๊อกนี่จับประดามเจสระลันช่วยในขนมกาทเวอร์มังมโหบสกี้ใจเทอร์มังมโหบไว้อุติฮอตาใส่กุ้งจ้ะปองเตี้ยจีนสงาปองเตี้ยบกตะไตรกอกงลูกปะกี้โอเคขอพินังติดได้นุ่มจบสลอกโก้ไงมันบังรอไว้จังไม่ได้ก็โก้อดดังตีแต่บังรอไงมันบกเครื่องบกไอเลี้ยงแต่ยังจะพี่บังรอยังเหม็นจำใบจำใบยังเจ๊ตั้งอ๋อได้ยังไอโจรวมเพื่อจะโกนใจหรือบ่แพ้ได้ยังยังคือยังตามหรือยังบังกอลิงกางีนาทุนงุนยังเนี่ยเว้กางีนาสราสราตุกไอปะปุ้นกางีทุนงุนตุกไอยังอ๋อจังนั่นกางีทุนงุนนั่นกางีทุนงุนยังบกเครื่องลิงกอลิงแหล่นักดาวอ๋อหมายเพื่อได้ตุกกันนั่งไอบังไอยังช่วยเนี่ยเต้าอันนี้ยังการที่ยังโดยที่บังฮัดบังฮันโดยที่บังฮันนู้กลุ่มรู้กันฮะท่าเยนเดอร์ไอมนุษย์ใจช่วยเนี่ยเต้าก็มายังเก่งจำยำให้ละอูเตียดแดกละละอูเตียดอุ้ยโม่โม่กันปนัยอันนี้มือเตียดละอูฮะดอมังกอดแถวมันอยู่ไหมเวิ้งการห้อยจังเนี่ยจังเนี่ยมาโดนเตะบอกนางบอกจานัดเอาลุยของจุนการเธอมาก่อนเป็นผมยังไงเนี่ยก่อนไปคลานักดาวสาดาวเตอร์ดาวเมาส์นั่งยมดังยมหลบดาวสาดาวมือเกี่ยงกันกับตรอดดาวเตอร์ดาวเมาส์ดาวเตอร์ดาวเมาส์พรำตลอดตอนดังได้ชมผมผมไอผ่องผัวดาวมือทำเมียนผมไอกล้าสโลไอเต๋อจ้าปัจจิมินพอปีบะสำหรับสตรีมิตรแต่างหลายโดยเฉพาะการวิธีดูบอลยิงเข้มจะร่วมจำนายปัดดอลนั่นสิกระไดสก์ดอกครูซาแต่งหลายได้กอดเจ้าจัดในโครงการทบมมหบอาจหัดเรียนจากตูเตี้ยจุ้มวยหนังกรรมที่ดูบอลยิงพนอลขณีถาตาระเวียงกรมคิ้วหนังกรมกระห้องกรมนาได้จีเนียชนะประจำสัปดาห์ดูบอลยิงในขนมสัปดาห์นี้เอาไว้ได้เยอะมันอาจบังเปิดบ้านจ้าคือเนี่ยอปทอมกรรมวิธีแดนมีนด้วยจีเอ็นสเบิร์กผลัดดอยจุนจีดอาลามองชงวยชงังกำรัดปีพบโลกแซคาร์ดมดตนะเพียบเจียขมายไอสโกลาบังตามคิดดีกันดีหนึ่งชนะรางวัลดอกจ้าโจรวมอบทำกรรมวิธีดอยบีเจ้งสัญญาลูกเวกปัดชงวยชงังหนึ่งปอนสำนางปัดบีเจ้งที่เป็นต่อเทียบคือยืนเตาจูบชิมวยหนึ่งบงโกลต่างปีคือบงโกลกระห้องนั่งบงโกลคิ้วหายโดยเนี่ยยกจนาบานรีบรอบปิดหางดาวมันจังท่ากรมคิ้วกรมกระห้องบาดกรมคิ้วกรมกระห้องนั่งคือสดซังตะเจี๊ยสลับปะก้อสลับปะการณีตัวใบจีจมเรียงก็ได้สมได้ก็ได้จังจังหายยืมประกัดจะพลายพเนจรโดยสารกดทุบตะเจี๊ยโอ้เบอร์ทีการณีไว้ยัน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 ดอกไปเติมหอบยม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 ยังไงยังไงนะบาดจังดามใบกัดมันเติลสังกาทัดเต้าไปกระจนไปกระนารีเชียกรมกระหอมกรมเคียวเชียแนนานุยื่นขย่มโซมันเชยลูกลูกใส่แนนเองกันยาปริมัดได้กำปองตัวสนาการมาที่สังเวียนมหบตัวสนาเนื้อวิดีโอคลายเตะตรงตัวนึงกรมแตงปีโดยต่อตัวเอ้ยจังไงเอ้ยอาจังตะกอนตรึปรังคำช่วยไหมตอนเตยกำปรังช่วยเธอไหมปากปากตื้อตื้อไอ้บ้านหอหายนะก่อนปรังไงปากปากตื้อตื้อ
រឿងប៉ាខ្ញុំពេញចិត្តនឹងចាប់គូជាមួយគ្នាកំភៃມັນឲ្យចាញ់ទេណែមកហូបចាប់ធ្វើណែមើលដៃគ្មានសល់កញ្ចក់ទេតាំងពីអាយុ18ឆ្នាំរហូតដល់អាយុ69ឆ្នាំហើយស្គាល់អស់ហើយនិយាយរួមទៅសម្រាប់ខ្ញុំមួយម្ឯងមិនខ្វល់ឲ្យតែមកហូបខ្មែរគឺយើងដល់មកហូបខ្មែរដល់គ្រប់មុខហ្នឹងហើយដល់គ្រប់មុខម៉ាខ្ញុំនឹងព្យាយាមតស៊ូដើម្បីយកជ័យជំនះនៅកម្មវិធីសៃវៀនមហោបនេះឲ្យបានជោគជ័យមែនអត់កូនណៃកូននៃកូនកំភៃត្រឹមមកមជូរត្រីកូនកំខ្លាចយើងមាននៃអមើណាចកូនកំខ្លាចអ្វីអ្វីអញ្ចឹងកំភៃណាកូនម៉ែដើមពានពាន់ឲ្យតែបានអឺខ្ញុំមិនខ្លាចទេចាព្រោះអីខ្ញុំជឿជាក់ថាមុខម្ហូបនេះមួយខ្ញុំជឿជាក់ថាមិនមែនជាមុខម្ហូបក្រៅពីម្ហូបខ្មែររបស់យើងទេហើយខ្ញុំសូមផ្ដាំទៅនិយាយឆ្អឹងនិងនិយាយអឿនផងត្រៀមខ្លួនចាញ់ឲ្យហើយទៅហើយបើមិនជារៀតថយមិនបាច់មកប្រឡងជាមួយយាយយ៉ទេបាច់មកប្រឡងជាមួយយាយយ៉ទេទៅផ្ទះវិញឲ្យហើយទៅប្រយ័ត្នខ្មាស់គេខ្មាស់គេហើយសំខាន់គឺខ្ញុំជឿជាក់លើម៉ែខ្ញុំបាទព្រោះម៉ែខ្ញុំក៏ចេះធ្វើម្ហូបហើយចិត្ត1000មុខបាទខ្ញុំក៏ធ្វើដូរផ្លាស់ឲ្យខ្ញុំហូបរៀងរាល់ថ្ងៃអញ្ចឹងខ្ញុំជឿជាក់ថាខ្ញុំនឹងអាចឈ្នះបាទបាទបងគូក្រុមគឺកញ្ញាសួនសំអឿនបាទដែលជាកីឡាករនីធ្លាប់ប្រកួតប្រជែងជាមួយលោកគ្រូប្រមាញ់ដែរគឺផ្នែកអាយ៉ៃឥឡូវនេះគុនគ្រូតាមរបៀបឡាំលាវរាវត្រីបាទអែនេះឆ្អឹងខាងនោះក៏ជាតារាកំ pl ែងផងដែរធ្លាប់តែកំ pl ែងលើឆាកបាទគ្រាន់តែពុកមាត់ក៏ដឹងដែរទំនងជាអ្នកបដាលណាក៏ប៉ុន្តែកម្មវិធីយើងតម្រូវឲ្យធ្វើម្ហូបលោកគុនគ្រូតាមរបៀបបិទភ្នែកវេចរកត្រីធ្លាប់ប្រកួតជាច្រើនដងនិងធ្លាប់ត្រូវរបួសចិត្តស្លាប់ចិត្តរស់ជាច្រើនដងផងដែរជាមួយនឹងក្រុមបង្កលហ៊ីវមង្គលខៀវមានទឹកមុខសុភាពរៀបសារអ្នកដើរមកមុខនេះគឺគុនគ្រូតាមរបៀបបិទភ្នែកដើរចូលយកសបុកអាម៉ាល់ហើយយកជើងរាវនេះរាវខ្លាច់ធ្លាក់ចង្ហុកបាទខ្លាច់ធ្លាក់ចង្ហុកព្រោះអីបាទមើលទៅអូគ្មានអាណាទេគឺនាយព្រែកបាទនាយព្រែកឯខាងឆ្វេងដៃរបស់នាយព្រែកក៏គ្មានអាណាដែរគឺម៉ែយ៉យតាមដំណឹងដឹងមកគឺថាជាម្ដាយហើយនឹងកូនថ្ងៃនេះផ្ដាច់ញាចិត្តចូលកម្មវិធីសង្វៀនមហោបដើម្បីផ្ដួលដៃគូគឺម៉ែអឿននិងនាយឆ្អឹងក្នុងការរៀបចំបច្ចេកទេសធ្វើមហោបយកឈ្នះដើម្បីយកទឹកប្រាក់ទៅគ្រប់គងជីវភាពគ្រួសារក្រខ្លាំងហើយបងក្រអរគុណការគុណគ្រូរបស់ម៉ែយ៉យថ្ងៃនេះនាយព្រែកគឺថាគេកំពុងតែច្រឡំគូហើយវិញបាទសំជើងចូលក្រុមដោះចូលក្រុមខៀវចាក្រុមដោះចូលមួយខៀវអេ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 មកជួយឲ្យឡើងម៉ែម៉ែក៏ប្រគួរគ្នាចុះលោអាអ្នកទាំងពីរកំពុងតែស្ទាបទងបទសាស្ត្រក្នុងទឹកទី1បាទអូត្រូវមកកម្លាំងរបស់មកគោខៀវហើយគោក្រហមធ្វើមិនដឹងបាទដើរចូលវិញទំនុកម៉ាត់មកដៃវិញធ្វើមកគោខៀវចង់ដាច់ផ្ងាបាទអូរបៀបដើរចូលនេះគឺថាមិនធម្មតាទេគឺថាគឺបាទអឡូនីរ៉ូពីលើរ៉ូពីក្រោមរអត់ចូលដែរក្រុសពីលើរ៉ូពីក្រោមរអត់ចូលដែរក្រុសសេពីក្រោមក៏មិនចូលដែរស្ដាំមកដៃញ៉ាំងលឹកទៅជាទេបាទដោយសារគណៈកម្មការបានឲ្យពាក់កងគូទៅពីនេះជាលក្ខណៈខ្វាច់ច្រើនជាងវាយបាទមកចេញរួមវិញបាទចេញរួមវិញគួយវិញបាទចាអរគុណពីគេឈប់វាយហ្នឹងហើយមកដល់កាលទៀតណាចឹងហើយជីងជីងគុនគុនមកដូចជន់ជន់ពេហ្មងចាអរគុណសូមគោរពជំរាបសួរអ្នកម្ដាយថ្ងៃនេះសិតមានអ្នកម្ដាយខ្ញុំទាំងសងខាងម៉ាយយហើយនិងម៉ែអឿនចាគាត់បានស្ម័គ្រចិត្តចូលរួមប្រកួតនៅក្នុងកម្មវិធីសង្វៀនមហោបរបស់យើងយ៉ាងម៉េចដែរម៉ែសប្បាយចិត្តចាតែដល់គេឲ្យធ្វើមហោបអីអត់ដឹងហ្នឹងចាលឺសូជ្រៀងអាយ៉ៃអ៊ុតខ្ទោខ្ទោមិនដែរបានប៉ះគ្នាឥឡូវប៉ះគ្នារបៀបអាយ៉ៃតិចមើលម៉ែចាអីចាំវាអាយ៉ៃចាហោះអត់ដល់នេះរបៀបអាយ៉ៃមួយវាអាយ៉ៃម៉ែម៉ែចាចាអមៃអឿនមកមេម៉ែម៉ែ
សូមបន្តកាយវាចាចិត្តលើកហាត់ប្រណិប័តគោរពសន្តានសំខាន់ណាស់ស្មានគោរពលីហើយមែនសូមបន្តកាយវាចាចិត្តលើកហាត់ប្រណិប័តគោរពសន្តានអញ្ជើញមូលមកទាំងស្មានតាក់ឌីងសៃយើតសន្តានចាំស្ដាប់សັບសំដីប្រកោកប្រកាំងប៉ុណ្ណឹងចាស់ធ្វើមហោងៀងក្រៅជាសោមអញ្ជើញស្រីតលិនទីងទៅយើងតាក់តិនតិនតលិនទីងទៅតាក់ទៅរឿងខ្លះប្រកោកប្រកាំងប៉ុណ្ណឹងចោះខាងប្រោះងៀងក្រៅក៏សោមអញ្ជើញខាងប្រោះជើងស្រីថ្ងៃនេះតើយើងទៅធ្វើមហោបអីអញ្ជើញអូនស្រីនាងតបាមានគ្រប់សពម៉ែមានទាំងអស់មិននៃខ្វះទេណាមានទាំងអីតាំងអង្គឆាតមានណាទេមានទាំងផ្លែមានទាំងការចង់ធ្វើម្ហូបណាយក៏បានដែរសម្លក៏កោយក៏មិនខ្វះអានឹងគឺជាម្ហូបអីខ្មែរតាអឿនចង់ធ្វើម្ហូបអីដែរសូមអឿនបកប្រែប្រាប់យោយើផងស្ថិតលើគណៈកម្មការដែលគេរៀបចំឲ្យអូនចងស្ថិតនៅលើគណៈកម្មការដែលយើងរៀបចំឲ្យយើងផងឥឡូវសូមប្រាប់ទៅនួនអងប្រាប់ឲ្យយើងផងមិនដឹងមហោបអីអេបើតាមខ្ញុំដឹងពីគណៈកម្មការប្រាប់ថាថ្ងៃនឹងយើងឆាត្រីអេត្រីឆាត្រីឆាងើបើតាមខ្ញុំដឹងពីគណៈកម្មការគេប្រាប់ថាថ្ងៃនឹងគេឲ្យឆាត្រីអូឆាត្រីឆាជាមួយមីនិងជ្រក់ស្ពៃតើមកហូបអីក៏ផ្លែកម្លេះនៅមកមុខទៀតអើលោកបងលោកបងសុកគីគេថាឆាហើយដាក់ងៃដៃកេះអាមហោបអីចឹងខ្លាចតែលោឆេះដាក់ដៃកេះវាឆេះងៃឈុលដូចម៉ែអឿននិងអូនយ៉ອຍតើដាក់ទៅមកតយវាផ្អើលទុលតើដាក់ទៅពិតជាឆេះងៃឈុលមហោបអីជ្រុលដាក់ដៃកេះនេះអរគុណត្រឹមតែកេះមកចាយាយនេះគឺចូលអាយាយចាថ្ងៃនេះជួបអ្នកអាយាយចាជួបកូនអាយាយចាខ្ញុំសប្បាយចិត្តដែរសុខភាពហើយខ្ញុំអូនចាចាតែមិញហៅគេបងមកណោះឡើយឡើងក្មេងហៅដើម្បីជួនដាក់បាត់ខាងស្រីឲ្យដៃឯងខ្ញុំសប្បាយចិត្តរឿងកូនសុខភាពហៅម៉ែចាចាត្រូវត្រូវដូចម្ដាយចាឥឡូវឲ្យខ្ញុំធ្វើពេលណាខ្ញុំឃ្លានធ្វើនេះចង់ឥឡូវចង់ហ្មងចាមិនដែរប្រែកព្រមមុនមកមិញគាត់ឲ្យខ្ញុំចាក់ឌីសឲ្យគាត់មើលពីរបៀបធ្វើហ្នឹងបាទអញ្ចឹងឥឡូវគាត់ចង់ធ្វើមែនតើបងចាចាហើយបើប្រែកវិញចេះប្រហែលមុខដែរមហោបខ្ញុំចេះប្រហែលជាបបោកទៅកាលពីអាយុ18លើឥឡូវ730ចេះប្រហែល4មុខអូ4មុខម្ដាយរៀនបានតែ4មុខហ្នឹងម៉ែចិត្ត1000មុខចែតែអ្នកម្ដាយរៀនប្រែកឯងបានតែ4មុខដែរ4មុខទេចឹងមិនចេះអ្នកម្ដាយរៀនកូនបានចេះតែ4មុខចឹងចាំខ្ញុំចេះបានតែ5មុខអូគេគាត់បានរៀនខ្ញុំអួត1000តែឥឡូវវាអួតជ្រុលអួតសម1000មុខ100មុខខ្ញុំដឹងមិនបានដែរតែទោះបីយ៉ាងណាក៏ដោយត្រឹមជាអឿនអីខ្ញុំឲ្យសេរ៉ូមុនចឹងមិនចង់ឈ្នះឲ្យបានមិនបានគិតថាជាអឿនសេរ៉ូមុនចឹងគាត់អត់សូវជាស្លោហ៎យឺននោះនិយាយទៅម៉ែអឿនតាំងពីគាត់បើកលេខលូតូនៅផ្ទះមកគាត់អត់សូវស្លោហ៎អត់សូវស្លោតែកូនស្លោហ៎ចុចហោកហើយចាអរគុណសូមជើញកាន់ទីកន្លែងរៀងខ្លួនស្លោឥឡូវចាអត់ទេទៅកន្លែងចក្រានទៅមើលចក្រាននិយាយខំបានដេញភ្លាមភ្លាមបងចាចាសូមជើញចាចាសូមជើញសូមជើញចាសូមជើញបាទបាទកុំកុំកន្លែងតមកបាទដល់ដល់កន្លែងតមកគ្នាឡើយបាទអរគុណចាលោកលោកស្រីអ្នកនាងកញ្ញាក៏បានឃើញពីសមត្ថភាពទាំងពីរក្រុមបង្ហាញនៅលើវេទិកានៃកម្មវិធីសង្ឃវិញ្ញាណមហោបជួបគ្នានៅក្នុងវគ្គក្រោយអត់ញាត់សម្រាប់មួយពេលទៅអបអរសាទរស្វាគមន៍វគ្គទី2បន្តទៀតនៅក្នុងកម្មវិធីសង្វៀនមហោប
ចាវគ្គនេះគឺបងប្អូននឹងបានដឹងពីមុខម្ហូបជួបគណៈកម្មការហើយក៏ដឹងពីទឹកដៃនិងរបៀបសង់តង់គ្នារវាងក្រមក្រហមនិងក្រមខៀវហើយចាត្រូវហើយក៏ប៉ុន្តែយើងក៏មិនភ្លេចដែរអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីមានដូចជាអេនស្បឺកផលិតដោយជនជាតិអាឡម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោកសាខាមោទនភាពជាខ្មែរឯស្កូឡាបង្កើតភាពវិករីនិងឈ្នះរង្វាន់ដ៏អស្ចារ្យចូលរួមឧបត្ថម្ភកម្មវិធីដោយវិចេងសញ្ញារូបវេជ្ជពិតឈ្ងុយឆ្ងាញ់និងផ្ដល់សំណាងពិតចាសូមអរគុណទាំងនេះគឺសសឹងតាជាអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីសង់វៀនម្ហូបក្រុមខៀវក្រុមក្រហមបានប្រែកាយហើយអបអរសាទរអ្នកទាំងអស់គ្នាបានខ្លាយទៅជាចុងភៅដ៏ពិតប្រាកដហើយនៅក្នុងកម្មវិធីសង់វៀនម្ហូបរបស់យើងចាមានអីអត់ទេពេលពាក់មួកក្អៅចុងភៅទៅឃើញសង្ហាឃើញស្អាតដូចឯបងដូចឯចាដូចដូចមែនតើជាពិសេសម៉ាយយដូចក្មេងដូចយកចណ្ដាអញ្ចឹងគាត់តែអញ្ចឹងតែយេប៉ុន្តែគាត់ថាម៉ែរត់ដងគាត់ធ្លាប់តែអង្គុយដូចថាចောင်းហោនធ្វើម្ហូបហ៎ចាដល់ឈរអញ្ចឹងខ្លាចគាត់អត់សូវស្មសូមអាចចောင်းហោបើអញ្ចឹង3គាត់ហ្មងចា3គាត់ហ៎3គាត់ធ្វើម្ហូប3គាត់បណ្ដាគាត់ច្រាមជូបដែរចាលីឯម៉ែអឿនវិញក៏ដូចគ្នាឡើងសម្រស់មួយកម្រិតទៀតបងអញ្ចឹងឯងបើថាដឹងខ្លួនចាញ់កុំធ្វើមុខចាញ់ទៀតខាងម៉ែអឿនណែជំនាញមកគាត់នៅផ្ទះស្អាខ្ញុំដឹងណាដល់ពីដែលគាត់ធ្វើម្ហូបម្ដងម្ដងណាគាត់ចងរឹងយូលបដាឆាបដាឆាបដាអូខេយូលបដាឆាបដាលីឯងម៉ាយយគឺបានអង្គុយចង់ហောင်းធ្វើម្ហូបបាទគឺគាត់ចូលចិត្តចឹងបុកគ្រឿងឬក៏ច្រាមអីចឹងណាបងចាចាអរគុណបានចឹងនៅក្នុងពេលនេះចាលោកអ្នកក្រឡេកទៅមើលពីលក្ខន្តិកៈនៅក្នុងការប្រកួតរបស់យើងថាតើគាត់បានទទួលអ្វីខ្លះចាសូមអញ្ជើញលក្ខន្តិកៈនៃការប្រកួតឈ្នះរង្វាន់ពីកម្មវិធីយកអ្នកឈ្នះប្រចាំសប្តាហ៍មួយក្រុមយកអ្នកឈ្នះប្រចាំខែមួយក្រុមអ្នកឈ្នះប្រចាំខែទទួលបានទឹកប្រាក់ចំនួន4លានរៀលអ្នកឈ្នះប្រចាំកម្មវិធីសង្វៀនម្ហូបនឹងទទួលបានទឹកប្រាក់ចំនួន20លានរៀលរួមជាមួយនឹងពានរង្វាន់ប៉ះប្រកាសជាច្រើនណាស់ម៉ែ20លានស្មើនឹង5000ដុល្លារបាទចាប្រហែលយកទៅកែសម្រាប់ឲ្យម៉ែខ្ញុំកាន់តែក្មេងមកកម្រិតទៀតអូចាបានម៉ែអឿនបើសិនជាម៉ែអឿនឈ្នះឈ្នះខ្ញុំអីបើសិនជាឈ្នះកម្មវិធីហ្នឹងយកលុយទៅតជាការអូតជាការមិញជាពើហើយសមហោតចមោះទេម៉ែតចមោះចាក់ចមោះអូចាក់ចមោះចាំម៉ែយកឲ្យវិញចាបើឈ្នះវិញបានយកលុយធ្វើអីម៉ែចាអូខ្ញុំអត់យកលុយធ្វើអីទេបើសិនជាឈ្នះពានរង្វាន់លើកនេះគឺជុំលេងសិល្បៈទៅនៅវត្តតែម្ដងអូនៅវត្តខ្ញុំម៉ែបានលុយមកកណោមិនទៅនៅក្នុងវិញអរគុណចាលើលនសេអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីលោកអ្នកប្រកាសជាចង់ដឹងចាពីឈ្មោះមុខម្ហូបនៅក្នុងថ្ងៃនេះរួមជាមួយនឹងចាក្រុមទាំងពីរក្រុមនេះតែម្ដងដូច្នេះមុននឹងចូលដល់ការប្រកាសឈ្មោះមុខម្ហូបសូមស្វាគមន៍គណៈកម្មការរបស់យើងគឺលោកសេងសុធាចាសូមជើញចាជម្រាបសួរជម្រាបសួរចាអគុណនេះគឺជាគណៈកម្មការរបស់យើងដែលមកផ្ដល់បន្ទុកយ៉ាងសក្ដិបំផុតចាសសូមអញ្ជើញនៅក្នុងវេទិកានៃកម្មវិធីសង្វៀនម្ហូបចាសនេះហើយគឺលោកសុធាដែលជាស្មាមីរបស់នារីផលនៅក្នុងរឿងកំពង់ធំជំរំចិត្តបាទអូអញ្ចឹងហ៎មែនមែនណាបងមែនគណៈកម្មការចាសអត់មែនអត់មែនទេវាសួរបងចាសមុខបងមានគេហៅថាមានយីអ៊ុនមុខបងមុខជាមនុស្សប្រុសដែរមនុស្សស្រីជាច្រើនចូលចិត្តស្រឡាញ់ហើយបើសិនជាបងឲ្យក្រុមមានឈ្នះអនាគតបងកាន់តែល្អមកកម្រិតទៀតអូយបាត់យកចិត្តច្រើនពេកទេប្រែកអើយស៊ីសងនៅលើគុណភាពឯងថាអញ្ចឹងណាចាតាប៉ុតបងជៀបសួរបងជៀបសួរបាទតាប៉ុតប្រែកនិយាយជាលក្ខណៈបជូរទេចាបាទតាប៉ុតខ្ញុំអត់មានអីនិយាយច្រើនក៏ចង់និយាយប្រមាថថាបងសង្ហាសង្ហាចាចាសូមជើញលោកសុភាស្វាគមន៍ទស្សនិកជនចាបាទសូមគោរពទស្សនិកជនទាំងអស់ដែលកំពុងតែទស្សនាកម្មវិធីសង្វៀនម្ហូបចាក៏ដូចជាសូមគោរពចាអរគុណពិធីករចាពិធីការនេះនឹងលោកពិធីការនេះគឺអរគុណចាលោកសេងសុធាក៏ជាគណៈកម្មការមួយរូបបានផ្ដល់បន្ទុកយ៉ាងសក្ដិនៅក្នុងកម្មវិធីចាសង្វៀនម្ហូបហើយលោកគឺចុងភៅដ៏ជំនាញបំផុតចាបាទមានការឆ្លងកាត់អររយៈការជាច្រើនឆ្នាំហើយក៏ជាម្ចាស់ភោជនីយដ្ឋានលំអងហើយក៏ជាម្ចាស់រីសតរបស់គាត់ផងដែរឈ្មោះភូមិគ្រឹះអេសានចាចឹងហើយបានជាគាត់គណៈកម្មការឲ្យបន្ទុកយ៉ាងសក្ដិមិនមានការលំអៀងតាមរយៈកម្មវិធីសង្វៀនម្ហូបរបស់យើងឥឡូវនេះយើងចូលដល់ការបង្ហាញឈ្មោះមុខម្ហូបតែម្ដងថាតើមុខម្ហូបនេះឈ្មោះអ្វីតែនតែនតែនចាំស្លាប់ចាំស្លាប់ចាំស្លាប់ភ័យភ័យចាំស្លាប់មុខម្ហូបតែនតែនចាសម្រាប់មុខម្ហូបមួយមុខដែលខ្ញុំជ្រើសរើស
สำหรับประชาชนแตงปีกรมประกวดไงนี้คือประฮอกตีสจะไม่ลบสับท่ากับโกบลิดบองครัวซาขยมมันเหมือนได้ที่ประกองดามทมอกดามสมบัติคือประฮอกครัวซาขยมฮอบแต่ประฮอกตีจ้าบ้านจึงเอาแต่เต้าต้นของประฮอกคือจำมุกเสียงเดียงเมื่อจำมุกยังไงมันมุกขึ้นมุกเสียงบ่ฮอกเลยจ้าเสียงบ้าเสียงบ่ฮอกแต่มุกเสียงเนี่ยดาวกระไปก็ทุ่มลั่นทุ่มบ่ฮอกได้จ้าแล้วไอ้เมื่อมุกมิงเมื่อโดยเฉยยังมุกมิงเนี่ยว่าอัดอัดสองโดยยังมิงโดยปังเตาจีงมุกมิงยังสูงจ้าว่าโดยยังปังมุกข้างเราบองฉังบ้านอะไรเบียบโดยเงาซุปซุปโก้เงาบะเรียเงาบะเรียไอเต้บ้าบ้าข้างบ่ฮอกจังขย่มเฮ้ยแต่ท่าไอ้ท่าเตอร์กลมลื้อสำหรับกีฬาก็ពីខ្លះការនិយាយគាត់និយាយការនិយាយបើដល់ពេលប្រយុទ្ធបានដឹងចារយៈពេលចំនួនប្រហែលដែរសម្រាប់រយៈពេលពួកយើងមានចំនួន40នាទីសម្រាប់ធ្វើការធ្វើមុខម្ហូបប្រហុកខ្ទិះមួយនេះចារយៈពេលចំនួន40នាទីអូខេហើយធ្វើនឹងធ្វើសម្រាប់ហូបប្រហែលអ្នកដែរបាទ80អ្នក100អ្នកឬក៏ភ្ញៀវមកកម្មវិធីបនកាលនេះគួរបញ្ជាក់ដែរបាទធ្វើសម្រាប់ទី1គឺសម្រាប់2អ្នកបាទក៏ប៉ុន្តែទី2សម្រាប់តែគណៈកម្មការភ្លក់ទេអូអូចាអញ្ចឹងស្រេចចិត្តយើងកូនណានចង់ធ្វើ1គីឡូហ្នឹងឲ្យអស់សាច់ហ្នឹងសម្រាប់គ្នាញ៉ាំ10នាក់ក៏បងសុបាយចិត្តចាបាទខ្ញុំចង់ធ្វើឲ្យច្រើនថាដូចថាផ្ញើឪពុកខ្ញុំខ្លះឯនៅស្រុកឯបានទេបាទបាទធ្វើចាស់ឲ្យអត់ទាន់ពេលវេលារយៈពេលចំនួន40នាទីអូខេអរគុណចាឥឡូវនេះយើងសូមមកខាងក្រោយមកកេងប្រវាញ់មកស្រេចហ៎ចានៅក្នុងពេលនេះសូមក្រឡេកទៅមើល2លក្ខន្តិកៈនៅក្នុងការឲ្យតម្លៃបន្ទុកលក្ខន្តិកៈនៃការផ្ដល់ពិន្ទុទី1រសជាតិទី2ការច្នៃប្រឌិតទី3សោភ័ណភាពទី4អនាម័យទី5រយៈពេលនេះខ្ញុំនឹងជម្រាបជូនពីគ្រឿងផ្សំមុខម្ហូបប្រហុកខ្ទិះថាតើមានអ្វីខ្លះគ្រឿងផ្សំមានដូចជាសាច់ជ្រូកប្រហុកសាច់ត្រប់ពុតរំញងស្លឹកក្រូចសើចប្រេងឆាខ្ទិះដូងស្ករត្នោតម្ទេសផ្លោកក្រៀមម្សៅស៊ុបអំបាញ់មិញនេះអ្នកទាំងអស់គ្នាបានដឹងហើយថាគ្រឿងផ្សំមានអ្វីខ្លះមែនទេម៉ែអឿនចាម៉ៃអឿនចាំអត់គ្រឿងផ្សំមានអីខ្លះចាម៉ៃយ៉ອຍចាចាំអត់ម៉ៃយ៉ອຍចាំគ្រឿងផ្សំនេះខុសពីអ្វីដែលម៉ៃយ៉ອຍធ្លាប់ធ្វើទៅអត់ចាចាបើសិនជាខុសបានន័យថារសជាតិក៏ត្រូវតែខុសឆ្ងាញ់ជាងមិនមែនអន់ជាងរសជាតិម៉ៃយ៉ອຍធ្លាប់ធ្វើនៅផ្ទះទេអឺហ៎ស្អើទៀតបើមុខគាត់គឺមុខបញ្ចេញមកភាពជឿជាក់តែម្ដងបាទចាបាទចាអ្នកទាំងអស់គ្នាត្រៀមចាប់ដើមម៉ៃអានេះយកមិនម៉ៃលាក់គ្រូចោយហ៎លាក់គ្រូចោយទៅគ្រូចោយនេះហីម៉ៃព្រមមើលខ្ញុំអត់ស្គាល់ម៉ៃអឿនមិនព្រមយកថាសទៅយកសាច់ម៉ៃអឿនទីចៃទីចៃការងារគ្នាពេលដែលលឺបងគណៈកម្មការគាត់ប្រកាសថាជាមុខម្ហូបហុកទីមិនមានការបារម្ភមែនទេមិនម៉ៃហាន់នេះខ្ញុំយ៉ាប់ជុកប៉ុន្តែប្រាយអារម្មណ៍តិចវិញដោយសារខ្ញុំលឺម៉ៃអឿនគ្រាន់តែឮមុខម្ហូបថាជាម្ហូបប្រហុកខ្ទិះនេះគឺខ្ញុំពេញចិត្តសប្បាយចិត្តឲ្យលឿនទៅចាំម៉ាយយហ៎មកហើយណាម៉ាយយទៅពេលវេលាម៉ាយយនៅរើសម្ដងមួយមិនឆ្លាញ់សួនខ្ញុំធ្វើដល់ដើមផ្សារហ្នឹងឆ្លាញ់សួននៅហ្នឹងមែនណាម៉ាយយលឹកហីតែមកច្រាមសាច់ជ្រូកមកច្រាមសាច់ជ្រូកមកហាន់ខ្លួនខ្លៃខ្លួនខ្លៃខ្ញុំច្រាមវិញបានសឹងច្រាមឲ្យរួមទៀតបាទគឺតែត្រង់បានហើយម៉ែបានបាទបានហើយស្លឹកក្រូចសើចម៉ាក់បើនឹងបានហើយម៉ាក់បានដាក់ច្រាមមកច្រាមមកហើយដាក់ចានយកចានដាក់ឲ្យច្រាមមកទេម៉ាក់ទៅទេម៉ាក់បកខ្ទឹមបកខ្ទឹមម្នាក់ខ្ទឹមទៅយកខ្ទឹមខ្ទឹមសខ្ទឹមក្រហមឲ្យលឿន